បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel កសិកម្មជំនាន់ថ្មីបាទបងប្អូនបាទខាន់ចេញវីដេអូមួយរយៈហើយថ្ងៃនេះគឺចេញវីដេអូប្រៀបទៀតហើយបងប្អូនបាទវីដេអូមានអ្វីច្រើនទេបងប្អូនមានតែប្រៀបបង្ហាញជូនបងប្អូនថ្ងៃនេះគឺចង់នេះថតបង្ហាញប្រៀបបងប្អូនគឺចង់បញ្ចេញមេបាប្រៀបមន់3 4គូដែរបងបងបាទបងបងដែលគាត់ចង់រៀនចិញ្ចឹមចាប់ផ្ដើមចិញ្ចឹមអីនេះពូជនេះត្រូវបងប្អូនងាយស្រួលចិញ្ចឹមកូនញឹកបងប្អូនណាងាយស្រួលចិញ្ចឹមនេះបងប្អូនគឺចង់បញ្ចេញបាតំណក់ទឹកភ្លីងឲ្យមេពណ៌ខ្មៅនេះមកគូហើយនឹងពណ៌ក្រហមនេះមកគូបងប្អូនណាពណ៌ក្រហមនេះមេបាពងពីរបីសាដែរហើយគឺចង់បញ្ចេញខ្លះបងប្អូនមេបាច្រើនបើបងប្អូនចង់យកទៅចិញ្ចឹមអាចតាក់ទងមកបានបងប្អូនបាទធូធូផ្ញើជូនបានគ្រប់ខេត្តក្រុងបងប្អូនណាមេបាធំធំល្អពូជ5 6ខាំពូជ5ទៅ6ខាំបងប្អូនណាបងកូនញឹកបាទពូជនេះងាយស្រួលចិញ្ចឹមទេបងប្អូនធន់នឹងជំងឺនិយាយរួមទៅយើងមិនហត់ថែច្រើនទេបងប្អូនបាទពូជព្រៀបមន់នេះគឺយើងដាក់ចំណី UVC ដែរមួយថ្ងៃ3ពេលឬក៏2ពេលអីចឹងទៅបងប្អូនបាទប៉ុន្តែបើសិនវាពងអានឹងជាដាក់វាស៊ី4ពេលហើយទៅបងប្អូនបាទវាត្រូវការបញ្ចុកចំណីកូនដែរអញ្ចឹងណាបាទហើយនេះមកគូទៀតបងប្អូនបាទនេះបាមេបាបាក្រហមនេះបើបងប្អូនត្រូវការឆាតមកបងប្អូនមកគូនេះព្រីកូនឲ្យមួយគឺកូនមួយមីញីពណ៌រៀងលាជពណ៌សបងប្អូនណាត្រូវការឆាតមកនេះព្រៀបមន់អានេះមានធំណាស់បងប្អូនពណ៌ខ្មៅឈ្មោលវាមានគូវាបងប្អូនបាទបាទបងប្អូនចង់បានតាក់ទងមកបងប្អូនតម្លៃធូរធូរទេតម្លៃគឺតម្លៃលក់ឡៃឡុងទេបងប្អូនណាមេបាមេបាមកគូ10ដុល្លារ10ដុល្លារបងប្អូនណាដឹកជញ្ជូនគ្រប់ខេត្តក្រុងបងប្អូនត្រូវការយកទៅចាប់ដើមរៀនចំអីអាចតាក់ទងមកបានបងប្អូនណាបាទ Telegram នៅខាងក្រោយបងប្អូនត្រូវការអាចតាក់ទងមកបានបាទសូមអរគុណសូមជម្រាបលាបងប្អូនបាទ។